បាទខ្ញុំបាទហេងថាវសុវត្ថិសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសង់ជាទីសក្ការៈថ្ងៃនេះជាថ្ងៃ23តុលាឆ្នាំ2016ជាថ្ងៃប្រារព្ធនៅពិធីរំលឹកដល់កិច្ចព្រមព្រៀងនៃសន្តិសុខទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991បាទប៉ុន្តែដោយសាររដ្ឋរបស់ខ្ញុំវត្តនៃរដ្ឋរបស់ខ្ញុំបានប្រារព្ធពិធីបុណ្យកឋិនទានបាទយើងបានមកជួបជុំគ្នាប៉ុន្តែពុទ្ធបរិស័ទទាំងអស់នៅក្នុងព្រះវិហារនៅឡើយដូច្នេះខ្ញុំគ្រាន់តែសូមជម្រាបជូនបងប្អូនថាសន្តិសុខទីក្រុងប៉ារីសជាអាវុធដ៏ស័ក្តិសិទ្ធិមួយសម្រាប់កម្ចាត់អំពើឈ្លានពានរបស់យួនក៏ប៉ុន្តែដោយសាររដ្ឋាភិបាលរបស់លហ៊ុនសែនដែលលើកបន្ទប់ដោយយួនដូច្នេះយួនបានដើរគ្រប់កលល្បិចទាំងអស់ធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលហ៊ុនសែនមើលតម្លៃនៃសន្តិសុខទីក្រុងប៉ារីសនោះគ្មានតម្លៃបាទដូច្នេះហើយថ្មីថ្មីនេះយើងបានឃើញបងប្អូនរស់នៅក្រៅប្រទេសនិងក្នុងប្រទេសបានប្រារព្ធពិធីមួយដើម្បីលើកតម្កើងនិងប្រោះសន្តិសុខទីក្រុងប៉ារីសឲ្យមានប្រសិទ្ធភាពឲ្យរស់ឡើងវិញព្រោះបើតាមសម្ដីលោកអតីតឯកអគ្គរដ្ឋទូតបារាំងក្លូតម៉ាតាំងបានមានប្រសាសន៍ថានៅពេលដែលលោកសម្ភាសនៅក្នុងទូរទស្សន៍ VOA លោកបានមានប្រសាសន៍ថាការអនុវត្តកិច្ចព្រមព្រៀងសន្តិសុខទីក្រុងប៉ារីសបានតែពាក់កណ្ដាលទេដូច្នេះអ្វីដែលនៅសេសសល់យើងជាខ្មែរជាតិនិយមត្រូវតែធ្វើយ៉ាងណាលើកដំកើងឬក៏ប្រោះឲ្យសន្តិសុខទីក្រុងប៉ារីសរស់ឡើងវិញដើម្បីជាអាវុធមួយកម្ចាត់ពួកអំពើឈ្លានពានរបស់យួននិងពួកកុម្មុយនីសបាទឥឡូវនេះខ្ញុំបានជួបលោកគ្រូបង្រៀនម្នាក់ដែលជាអ្នកតាមដាននយោបាយចំពោះប្រទេសកម្ពុជាហើយតែងតែមានសកម្មភាពជានិច្ចចំពោះនយោបាយប្រទេសកម្ពុជាខ្ញុំនឹងសួរលោកពេញចំពោះសំណួរខ្លះអំពីសន្តិសុខទីក្រុងប៉ារីសបាទជម្រាបសួរបាទជម្រាបសួរបាទបាទតើក្នុងនាមលោកជាខ្មែរអាមេរិកកាំងម្នាក់លោកយល់យ៉ាងម៉េចដែរចំពោះប្រសិទ្ធភាពនិងលទ្ធភាពនៃសន្តិសុខទីក្រុងប៉ារីសបាទជាបឋមខ្ញុំសូមគោរពបងប្អូនទាំងអស់ដែលនៅក្នុងប្រទេសក្រៅប្រទេសនៅជុំវិញពិភពលោកហើយអរគុណលោកថាលបានសម្ភាសខ្ញុំថ្ងៃនេះហើយរឿងដែលតកតងនឹងសិទ្ធិញ្ញាក្នុងប៉ារីសនេះគឺសំខាន់ណាស់ចំពោះខ្ញុំពីព្រោះវាដូចជាដង្ហើមជាជីវិតរបស់ខ្មែរចុងក្រោយទៅហើយក្នុងរយៈពេល25ឆ្នាំនេះដែលខ្មែរយើងបានសញ្ញារឿងបញ្ចប់សង្គ្រាមសិទ្ធិញ្ញាក្នុងប៉ារីសនេះរដ្ឋាភិបាលលោកហ៊ុនសែននេះដូចជាមិនបានធ្វើអីបានត្រឹមត្រូវទេឃើញតែយូលទ្ធិសញ្ញានឹងយកទៅប្រើប្រាស់ជារបបផ្ទាល់ខ្លួនរបស់គាត់ទៅវិញដូច្នេះរឿងដែលយើងត្រូវធ្វើនេះគឺត្រូវធ្វើឲ្យសិទ្ធិសញ្ញានឹងមានចាប់កើតបដិសន្ធិសារជាថ្មីទៀតដើម្បីឲ្យខ្មែរយើងនឹងរស់ទៅវិញបើថាយើងអត់មានសិទ្ធិសញ្ញាទេខ្មែរនឹងគឺពិបាកហើយដូច្នេះអានេះជាយោបល់របស់ខ្ញុំយ៉ាងអរគុណបាទខ្ញុំសង្កេតឃើញមន្ត្រីរដ្ឋាភិបាលរបស់ហ៊ុនសែនបណ្ឌិតខ្លះដូចជាបណ្ឌិតឈឹមផលវិរុនលោកផៃស៊ីផានបាននិយាយថាសន្តិសុខទីក្រុងប៉ារីសនោះត្រូវបញ្ចប់ដោយរដ្ឋធម្មនុញ្ញខ្មែរហើយជាអន្តរកាលតើពិតជាអន្តរកាលមែនអត់បាទតាមយោបល់ខ្ញុំគឺពួកហ្នឹងវាច្រើននិយាយយ៉ាងឯងដើម្បីឲ្យដឹងថាគាត់ចិត្តច្បាយហ៎បាទដើម្បីគាត់ចិត្តច្បាយហើយនឹងដើម្បីឲ្យដឹងថាបំផន់មតិប្រជាពលរដ្ឋហើយនឹងមតិពិភពលោកការពិតទៅក្នុងសិទ្ធិញ្ញាមួយមួយគឺមិនមែនចេះតែស្លាប់ទៅដោយងាយងាយនោះទេគឺគេត្រូវមានដឹងឯកសាររបស់គេទុកក្នុងក្រុងប៉ារីសជានិច្ចដូច្នេះរឿងអ្វីៗហ្នឹងគឺថាគឺត្រូវត្រឡប់ទៅរកភាពដើមរបស់វាវិញបើថាយើងមិនបានទៅដល់ភាពដើមរបស់វាវិញទេគឺពួកក្រុមក្បត់ជាតិហ្នឹងវាតែងតែធ្វើឲ្យមានការបំផន់មតិពិភពលោកនិងមតិប្រជារាស្ត្រខ្មែរយើងតទៅទៀតបាទអរគុណសុំសុំបញ្ជាក់ថាលោកពេងគឺជាមន្ត្រីនៅក្នុងក្រសួងអប់រំម្នាក់ដែលធ្វើការអស់រយៈជិត30ឆ្នាំមកហើយហើយចំពោះខ្ញុំខ្ញុំសូមគាំទ្រចំពោះប្រសិទ្ធភាពការទៀមទារបស់បងប្អូនដែលនៅទីក្រុងប៉ារីសបារាំងក្តីកាណាដាក្តីជាពិសេសសហរដ្ឋអាមេរិកថ្មីថ្មីនេះនៅទីក្រុងលូវែលដែលកំពុងតែរៀបចំប្រជុំគ្នាឲ្យតម្លៃចំពោះសន្តិសុខទីក្រុងប៉ារីសហើយនឹងក្រុមខ្មែរជាច្រើនអ្នកទៀតនៅរដ្ឋវីជីនញ៉ាដែលបានរៀបចំសំណុំពរនិងសូមឲ្យសន្តិសុខទីក្រុងប៉ារីសមានប្រសិទ្ធភាពឡើងវិញបាទហើយថ្មីថ្មីនេះយើងក៏បានឃើញទីស្នាក់ការរបស់គណៈបកសង្គ្រោះជាតិបាននាំគ្នាជួបជុំបងប្អូនខ្មែរយើង
ដើម្បីឲ្យតម្លៃអំពីប្រសិទ្ធភាពនៃសន្តិសុខទីក្រុងប៉ារីសយ៉ាងកឹកកឹកក្រែងបាទសូមអរគុណសូមជម្រាបលាបាទខ្ញុំសូមជម្រាបលាដែរបាទធ្វើថ្ងៃនេះបុណ្យកឋិនមកយើងនាំគ្នាធ្វើបុណ្យដើម្បីវត្តសាមគ្គីរបស់យើងបាទសូមអរគុណបាទសូមជម្រាបលា